Sau và cũng lần lượt sau này nên cả nhà vừa một căn nền tì bò rộng miền thamay thamay channel YouTube Admin Standard cả đôi chì Facebook page Admin Standard hai nửa bên này Admin Standard miền chì át thả bọt bò rộng miền mũi đài tẹt tôn tình năng khúc áp bia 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 mà phải buôn chân nắm lột vay sầm an còn bùl phá là ta có phiếp dụng nâng nẹ nì bún màn bằng hoa xa dàng bà em là hèm từ Canada per year ở bàn lục thưa với ai fan fan bà lang chiết score cho tới comment to to khnì bài nị tha ba nị dây pin nị pun nâng nẹt đặc nom sầm đai nâng sai phiệp yun đó là bay là ban chung mua bà chăm bà tây Campuchia vinh bà bà ôn bà cọt chiến nắc khớn nâng kết đỏ nẹt nị pun mà nẹt nụ cứ lộp phay sầm an chạy chiếp mình khàn ព្រោះថាលោកបានដឹកនាំខ្សែភាពយន្តជាច្រើនហើយក៏ទទួលបានការកោតសរសើរយ៉ាងខ្លាំងផងដែរពីសំណាក់មហាជននេះគឺដោយសារតែការដឹកនាំសម្ដែងរបស់លោកល្អទើបធ្វើឲ្យអ្នកទស្សនាជក់ចិត្តទស្សនាជារៀងរហូតមកដល់ពេលបច្ចុប្បន្នបើងាកមកមើលអំពីជីវិតឯកជនរបស់លោកវ៉ៃសំអាងវិញលោក ពិតជាស្វាមីដ៏ល្អកំរនឹងរកបានមែនបើទោះជាពេលនេះលោកមានវ័យចំណាស់បន្តិចក៏ពិតមែនតែលោកនៅតែបង្ហាញពីភាពស្និទ្ធស្នាលជាមួយឥណ្ឌមភរិយារបស់លោកដតៃក្នុងថ្ងៃគម្រប់ខួប មកពេលបួនឆ្នាំបងសូមជូនប្អូនមានសុខភាពល្អមានជោគមានជ័យនិងនៅតែជាឧត្តមភរិយាជាអ្នកម្ដាយដ៏ល្អរបស់កូននិងស្វាមីជាបងជាប្អូននិងជាកូនដែលមានកតញ្ញូចំពោះគ្រួសារជារៀងរហូត Love you honey ទន្ទឹមនឹងនេះក៏មានបងប្អូនអ្នកលេងនៅលើបណ្ដាញសង្គម Facebook ជាច្រើនបានចូលទៅ comment ជូនប្អូន លោកហ្វៃសំអាងនិងភរិយាបែបនេះថាអបអសាទរខូបអាពាពីពីលោកពូនិងអ្នកមីងសូមឲ្យលោកទាំងពីរមានសុខសុភមង្គលរស់នៅជាមួយគ្នារៀងដរាបរៀងទៅ Happy Anniversary ជូនពរលោកពូនិងអ្នកមីងមានសុខភាពល្អរកទទួលទានមានបាននិងសំណាងល្អពេញអស់មួយជីវិត บ่าឃើញថាលោកហ្វៃសំអាងបាទជាបាននិមិត្តរូបផលិតករមួយរូបនៅកម្ពុជាយើងដឹងស្រាប់ហើយថាខ្សែភាពយន្តច្រើនណាស់ដែលជាស្នាដៃដឹកនាំបាទដោយលោកហ្វៃសំអាងក៏ដូចជាមានការតាក់តែងនៅបទចម្រៀងក៏ដូចជាបាទខ្សែភាពយន្តផ្សេងៗហ្នឹងក៏ក្រោមស្នាដៃរបស់លោកហ្វៃសំអាងនេះផងដែរតាក់ទងទៅនឹងបាទអត្ថបទព័ត៌មានប្រិមិត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលា